មើលអញសួរបែបខ្លីៗមើលដោយសម្ដីនាងឯងនិយាយនេះតើអាសំរងស៊ីដែលជាជនក្បត់ជាតិរហូតមកដល់ពេលបច្ចុប្បន្ននេះក្បាលវាបានធ្វើអីដែលជាប្រយោជន៍ដល់ប្រទេសជាតិនឹងវាបានធ្វើអីមួយដែលជាប្រយោជន៍របស់ប្រជាជនខ្មែរតិចនៅមើលអញសួរនាងឯងមានថ្ងៃឆ្លើយបានអត់ឬក៏ថ្ងៃបានតែសម្ដីក្នុងការជេរប្រមាថទៅប្រមុខថ្នាក់ដឹកនាំទេនេះបើថ្ងៃមានខួរជាខ្មែរហើយបើខ្លួនថ្ងៃជាខ្មែរដូចអ្វីដែលថ្ងៃនិយាយថាថ្ងៃស្រឡាញ់ជាតិស្នេហាជាតិណាពេលដែលប្រមុខរាជរដ្ឋាភិបាលគេចេញលិខិតតវ៉ាទៅលើសកម្មភាពឈ្លានពានដែលខុសច្បាប់របស់ភាគីថៃនេះបើក្បាលថ្ងៃមានគំនិតមានកំណើតមានជាតិជាខ្មែរថ្ងៃចេះយកអានឹងទៅផ្សព្វផ្សាយហីណាមិនថ្ងៃប្រើសម្ដីចេញមកថោកជាងសត្វដេរឆានជាងបាក់សង្គមអីបែបនេះឯងអញ្ចឹងថ្ងៃគួរតែសួរត្រឡប់ទៅអាថោកសំរងស៊ីវិញថាអញ្ចេះតាំងពីកម្ពុជាមានបញ្ហាលើកទី1ទី2រហូតមកដល់ពេលបច្ចុប្បន្ននេះតើអាថោកនឹងមានប្រយោជន៍អីសម្រាប់ប្រទេសជាតិតិចនៅឬក៏មានប្រយោជន៍គ្រាន់តែថ្ងៃហ្នឹងជួយផ្សព្វផ្សាយព័ត៌មានទៀមបន្តហើយមកញុះញង់នឹងប្រទេសជាតិខ្លួនឯងហើយមានថ្ងៃហ្នឹងដូចគ្នាថ្ងៃរាល់ថ្ងៃមកដល់ពេលបច្ចុប្បន្ននេះថ្ងៃមានសកម្មភាពអីបន្តិចក្នុងការជួយដល់ប្រទេសជាតិថ្ងៃនៅថ្ងៃបានជួយអីផ្សព្វផ្សាយឲ្យមានប្រយោជន៍ដល់ប្រទេសជាតិនៅយីអញចេះតែសើថ្ងៃចេះប្រើ caption សម្ដីហ្នឹងទៅរួចចង់តាមពិតថ្ងៃគួរសួរក្រុមថ្ងៃវិញណាតែរហូតមកដល់ឥឡូវនេះក្រុមថ្ងៃហ្នឹងវាមានប្រយោជន៍អីបន្តិចដល់ប្រទេសជាតិនៅវាសំទេអញអត់ចង់លៀលអត់ចង់ជេរប្រមាថប្រវត្តិថ្ងៃទេអឺអញនិយាយអញនិយាយផ្ដាំទុកឲ្យហើយណាហើយបងប្អូនពុកម៉ែចំណាំសម្ដីខ្ញុំទុកឲ្យសេវវីដេអូនឹងទុកហ្មងអញនិយាយមែនណាមានលក្ខណៈសម្ដីថ្ងៃចេញមកអូយដូចថ្ងៃហ្នឹងរបៀបថាអូយផ្លាស់ប្ដូរផ្លាស់ប្ដូររបបដឹកនាំរបស់សម្ដេចពុកហ៊ុនសែនផ្លាស់ផ្លាស់ប្ដូររបបផ្ដាច់ការអញផ្ដាំណាកុំលទ្ធផលចុងក្រោយថ្ងៃមកលើកដៃសុំទោសសម្ដេចពុកកូនដឹងខុសហើយដោយសារតែចាញ់កលសំរងស៊ីណែមីសំគីអញនិយាយមែនពីព្រោះក្រុមថ្ងៃកំណើតថ្ងៃគឺបានមកតែប៉ុណ្្នឹងឯងចុងក្រោយគឺថ្ងៃលើកដៃសុំទោសហើយថ្ងៃចោទប្រកាន់ថាមកពីថ្ងៃហ្នឹងចាញ់ពាក្យចាញ់កលរបស់សំរងស៊ីដូចអាមុនមុនចឹងឃើញអត់សម្ដីសម្ដីឆ្លោះហាអូយនិយាយមែនឆ្លោះហាតែចុងក្រោយអន់ជាងឆ្កែទៀតអញនិយាយមែនអញផ្ដាំមកហើយណាកុំចុងក្រោយមកលើកដៃសុំទោសណាអញចំណាំទុកហ្មងព្រោះថ្ងៃតាមអញមើលទំនោរទៅអត់យូរទេអងអញនិយាយមែនតិចទៀតហ្នឹងចាញ់ដូចក្រុមថ្ងៃមុនមុនចឹងចាញ់មកម្ដងមួយម្ដងមួយអារបៀបអីអញ្ចឹងណានិយាយទៅគិតទៅរបៀបថាអញ្ចេះសម្ដានថ្ងៃការគិតរបស់ថ្ងៃតាំងពីដើមមកវាអត់មានអីប្រយោជន៍ដល់ប្រទេសជាតិទេចុងក្រោយលើកដៃសុំទោសចប់តែប៉ុណ្្នឹងឯងថ្ងៃក៏មកអញ្ចឹងណាតិចមកដៀលដៀលជេជេប្រទេសជាតិអញចុងក្រោយមកលុតជង្គង់មកលើកដៃសុំទោសអីណាអីណាថ្ងៃឯងឆ្កែឲ្យសតរងអើយអញនិយាយមែនមីនេះ។